េស៊ូវប្រោសមគ្គបម្រើរបស់នាយទាហានរ៉ូម៉ាំងឲ្យបានជានៅពេលព្រះយេស៊ូវយាងចូលក្រុងកាផានុំមាននាយទាហានរ៉ូម៉ាំងម្នាក់ចូលមកគាល់ព្រះអង្គទូលអង្វរថាលោកម្ចាស់អើយអ្នកបម្រើរបស់ខ្ញុំប្របាទដេកស្ដុកស្ដឹងនៅឯផ្ទះទាំងឈឺចុកចាប់យ៉ាងខ្លាំងព្រះអង្គមានព្រះបន្ទូលទៅគាត់ថាខ្ញុំនឹងទៅមើលគាត់ឲ្យបានជានាយទីហ៊ានទូលព្រះអង្គថាលោកម្ចាស់ខ្ញុំប្របាទមានឋានៈទុនទាបណាស់មិនសមនឹងលោកអញ្ជើញចូលក្នុងផ្ទះខ្ញុំប្របាទទេសូមលោកមានប្រសាសន៍តែមួយម៉ាត់ប៉ុណ្ណោះអ្នកបម្រើរបស់ខ្ញុំប្របាទនឹងជាសះស្បើយមិនខានខ្ញុំប្របាទជាអ្នកនៅក្រមបញ្ជាគេហើយមានកូនទីហ៊ាននៅក្រមបញ្ជាខ្ញុំប្របាទដែរបើខ្ញុំប្របាទបញ្ជាអ្នកណាម្នាក់ឲ្យទៅគេនឹងទៅបើប្រាប់ម្នាក់ទៀតឲ្យមកគេនឹងមកពេលខ្ញុំប្របាទប្រាប់អ្នកបម្រើឲ្យធ្វើការអ្វីមួយគេនឹងធ្វើតាមកាលព្រះយេស៊ូវទ្រង់ព្រះសណ្ដាប់ដូច្នេះហើយព្រះអង្គស្ងើចសរសើរណាស់ក៏មានព្រះបន្ទូលទៅកាន់អស់អ្នកដែលដើរតាមព្រះអង្គថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាខ្ញុំមិនដែលឃើញនរណាមានជំនឿបែបនេះនៅស្រុកអ៊ីស្រាអែលឡើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថានឹងមានមនុស្សជាច្រើនពីទិសខាងកើតនិងទិសខាងលិចមកចូលរួមពិធីជប់លៀងក្នុងព្រះរាជនៃឋានបរមសុខជាមួយលោកអាប់រ៉ាហាំលោកអ៊ីសាកនិងលោកយ៉ាកុប